សូមស្វាគមន៍មកកាន់ DET Team សួស្តីអ្នកទាំងអស់គ្នានេះគឺជា project មួយដែលមានឈ្មោះថា Power Bank AC Output ដែលវាជា Power Bank សម្រាប់ផ្ទុកបន្ទក់អគ្គិសនីនៅពេលដែលយើងសាកបញ្ចូលដែលវាផ្ទុកជាទម្រង់ចរន្តជាប់ DC ក៏ប៉ុន្តែនៅពេលដែលយើងប្រើប្រាស់ output របស់វាគឺជាចរន្តឆ្លាស់ AC នេះគឺជាទម្រង់នៃការសាកបញ្ចូលថ្មនៅពេលដែលយើងចង់ប្រើប្រាស់យើងគ្រាន់តែចុចកុងតាក់នេះពេលនោះយើងប្រើប្រាស់បានហើយជាឧទាហរណ៍ដូចជាការសាកថ្មទូរស័ព្ទក៏ដូចជាការសាកថ្មរបស់ computer ផងដែរវាពិតជាគួរឲ្យចាប់អារម្មណ៍មែនទែនក៏ប៉ុន្តែវាមានភាពស្មុគស្មាញបន្តិចផងដែរសំណួរសួរថាតើយើងត្រូវបង្កើតវាដោយរបៀបណាចម្លើយនឹងប្រាប់អ្នកទាំងអស់គ្នានៅបន្ទាប់ពីនេះសម្រាប់ការដំឡើង project មួយនេះគឺយើងត្រូវការគ្រឿងមួយចំនួនដែលខ្ញុំនឹងរៀបរាប់ប្រាប់អ្នកទាំងអស់គ្នាទី1គឺជា inverter ដែលជាឧបករណ៍សម្រាប់បំប្លែងចរន្តពី DC ទៅ AC ដែលមានតង់ស្យុង output ពី 200V ទៅ 220V ទី2គឺជា battery model 18S650 ដែលក្នុងមួយ cell មានតង់ស្យុង 3.7V និងចរន្ត 2Aទី3គឺជា Bnak converter ដែលមានតួនាទីសម្រាប់ទម្លាក់តង់ស្យុងពី DC ទៅ DC ដែលនៅលើ board នេះមានកន្លែង input និង output ហើយវាមានកន្លែងចុចប៊ូតុងសម្រាប់សារ៉េនិង digital សម្រាប់បង្ហាញតម្លៃផងដែរចំណែកឯនេះគឺជា battery level ដែលមានតួនាទីក្នុងការប្រាប់យើងឲ្យដឹងពីកម្រិតថាមពលថ្មដែលមានឬក៏នៅសល់ចំពោះគ្រឿងមួយនេះវិញគឺជា board protection ដែលមានតួនាទីសម្រាប់សាកថ្មជាមួយនឹង battery 3 cell ហើយ output របស់វាគឺ 12V មួយនេះគឺជាកុងតាក់ដែលមានតួនាទីក្នុងការភ្ជាប់ឬដាច់ចរន្តជាគ្រឿងចុងក្រោយតែក៏សំខាន់ផងដែរគឺជា Diode rectifier 1N007 ចំពោះគ្រឿងទាំងអស់នេះលោកអ្នកអាចរកទិញបាននៅហាងលក់គ្រឿងអេឡិចត្រូនិកមួយចំនួនដោយឡែកគ្រឿងទាំងនេះបានទិញមកពីហាងបុនឆៃសតាមរយៈ circuit diagram នេះតោះយើងទៅមើលសកម្មភាពនៃការដំឡើងហើយនឹងការបញ្យល់បន្ថែមនៃការប្រើប្រាស់ Bnak converter ផងដែរបណ្ដុំនៃ battery ទាំងនេះយើងមានចំនួន12 cell យើងយក4 cell មកតជាខ្នែងជាមួយនឹងគ្នាដូច្នេះយើងមាន battery 3ដុំហើយ battery នោះត្រូវបានតជាស៊េរីជាមួយនឹងគ្នាដើម្បីដំឡើងតង់ស្យុងឲ្យបាន 12V ដែលយើងសម្រាប់តម្រូវទៅនឹងការផ្ទុកហើយនឹងទេហើយ battery នោះត្រូវបានភ្ជាប់ជាមួយនឹង protection board ដោយបង្ហាញនៅក្នុង diagram មួយនេះផងដែរ
នេះយើងដាក់ input ចូល24V តាមជា adapter 24V ហើយនេះ output វាយើងសេរីយក 12.6V ដើម្បីឆាចូល voltage board យើង protection board យើងហើយបើ converter ប្រភេទហ្នឹងយើងចង់សេរីវាយើងចុចវាជាប់មកយើងអាចសេរីវាឡើងចុចជាប់ដូតចឹងហើយយើងចុចវាមួយហ្នឹងវាដូតឡើងនេះ 3 4 តែចំពោះយើងប្រើគឺយើងចុចតែ 2.6 យើងចុចវាជាប់វិញមកណាហើយខាង out គឺខាង in គឺយើងអាចសេរីបានដែរដូចគ្នាអូខេ ដោយសារតែ power bank AC output នេះมันមានអនុភាពធំខ្លាំងដូច្នេះការបញ្ចូលថ្ម computer គឺมันមានរយៈពេលយូរប៉ុន្មាននោះទេតាមរយៈការពិសោធន៍គឺបញ្ចូលបាន 50% ក៏ប៉ុន្តែចំពោះទូរស័ព្ទវិញអាចបញ្ចូលបានច្រើនគួរសមផងដែរគឺប្រហែលពី 5 ទៅ 6 គ្រឿងប្រសិនបើអ្នកទាំងអស់គ្នាចង់ឲ្យមានការល្អប្រសើរជាងនេះគឺយើងគ្រាន់តែបន្ថែម battery ហើយនិង inverter ឲ្យធំជាងមុនអរគុណអ្នកទាំងអស់គ្នាក្នុងការទស្សនាវីដេអូមួយនេះ មូលហេតុដែលខ្ញុំបង្កើតពួកបច្ចេកនេះឡើងគឺដោយសារតែខ្ញុំចង់បាន output វាជា AC សម្រាប់ក្នុងការបញ្ចូលទូរស័ព្ទបញ្ចូល laptop ហើយនឹងប្រើប្រាស់ជាមួយគ្រឿងមួយចំនួនដែលមានតុងខ្យល់ពី100ទៅ220ហើយចំពោះ output របស់វានេះគឺ220ហើយ150វ៉ាត់គួរអនុភាពហើយវាអាចប្រើបានជាមួយ adapter ទូរស័ព្ទនេះគេដាក់តុងខ្យល់វាពី100ទៅ220ហើយជាមួយក្បាលមាត់ដែលយើងអាចប្រើបានដែរហើយមួយទៀតគឺសម្រាប់ adapter computer ក៏វាមានតម្លៃដែរដូចគ្នាដែរអរគុណសម្រាប់